បាទសួស្តីបាទពុកម៉ែបងប្អូនជាទីគោរពរាប់អានបាទស្វាគមន៍ការចូលបាទស្ដាប់បាទវីដេអូរបស់ Channel បាទ Channel ដងទូទៅទាំងអស់គ្នាបាទឥឡូវខ្ញុំមានអត្ថបទមួយទៀតហើយគឺតាក់ទិនទៅនឹងបាទមកស្គាល់បណ្ដាអាគារខ្ពស់ខ្ពស់បាទនៅកូរ៉េខាងជើងបាទអញ្ចឹងកូរ៉េខាងជើងជាប្រទេសមួយដែលឯកោបាទគឺបិទសេដ្ឋកិច្ចមិនអោយអ្នកវិនិយោគបាទចូលទៅទេបាទគឺប្រទេសផ្ដាច់ការបដិការខ្លាំងហើយអញ្ចឹងយើងមកមើលទៅតើនៅកូរ៉េខាងជើងមានអាគារខ្ពស់អីខ្លះទៅបាទបាទប្រទេសកូរ៉េខាងជើងបាទគឺជាប្រទេសមួយស្ថិតក្នុងចំណោមប្រទេសដែលឯកោបាទជាងគេបំផុតនៅលើโลกយ៉ាងនេះក្តីក៏មានការសាងសង់បាទអាគារខ្ពស់ខ្ពស់បាទមួយចំនួនផងដែរក្នុងប្រទេសមួយនេះបាទខាងក្រោមនេះគឺជាអាគារខ្ពស់ខ្ពស់ទាំង10បាទនៅកូរ៉េខាងជើងបាទមានដូចតទៅបាទទី1គឺកបបាទបាទគឹមឆាក់បាទ University of Technology Tower ទី2បាទមានកម្ពស់165ម៉ែត្របាទទី10ហ្នឹងណាបាទបាទនេះ165ម៉ែត្រគឺខ្ពស់បាទបាទទី9គឺបាទគឹមឆាក់ University of Technology Tower 1បាទមានកម្ពស់165ម៉ែត្រដូចគ្នាបាទអញ្ចឹងគឺនៅតំគ្នាបាទកម្ពស់ស្មើគ្នាបាទទី8បាទសន្តាគារអន្តរជាតិបាទយ៉ាងកាដូបាទមានកម្ពស់170ម៉ែត្របាទខ្ពស់មែនតើនេះបាទប្រទេសផ្ដាច់ការក៏មានអាគារខ្ពស់ដែរបាទទី7បាទគឺបាទថៃសៀវដុងបាទសៃដុងរេស៊ីដិនស៊ីសបាទទី1បាទមានកម្ពស់172ម៉ែត្របាទអត់មានរូបភាពទេបាទទី6បាទខុនដូបាទរីយ៉ូមីយ៉ុនបាទទី4បាទមានកម្ពស់200ម៉ែត្របាទខ្ពស់មែនតើបាទទី5គឺខុនដូបាទរីយ៉ូបាទរីយ៉ូមីយ៉ុនហ្នឹងទី3បាទមានកម្ពស់210ម៉ែត្របាទទី4គឺអាគារបាទមីរ៉ាបាទមីរ៉ៃយ៉ុន5បាទថៅថាវើបាទមានកម្ពស់210ម៉ែត្របាទបាទគឺខ្ពស់ខ្ពស់បាទបាទទី4គឺទី3គឺខុនដូបាទរីយ៉ូមីយ៉ុនបាទទី2បាទមានកម្ពស់240ម៉ែត្របាទអូខ្ពស់មែនតើបាទទី2គឺខុនដូដូចគ្នានឹងបាទគឺខុនដូរីយ៉ូមីយ៉ុនបាទមានទី1បាទមានដូមីយ៉ុនទី1បាទមានកម្ពស់270ម៉ែត្របាទចំណែកអាគារដែលខ្ពស់ជាងគេបំផុតបាទនៅប្រទេសកូរ៉េខាងជើងបាទគឺសន្តាគារបាទរីយ៉ូបាទជីយ៉ុនបាទមានកម្ពស់330ម៉ែត្របាទនេះខ្ពស់ជាងគេបំផុតនៅក្នុងប្រទេសកូរ៉េខាងជើងនៅពេលបច្ចុប្បន្នណាបាទអនាគតអាចមានអាគារផ្សេងៗខ្ពស់ជាងនឹងបាទប៉ុន្តែបច្ចុប្បន្នគឺអត់មានទេគឺមានអាគារហ្នឹងហើយដែលខ្ពស់ជាងគេស្រុកខ្មែរយើងដូចជាអត់ទាន់មានទេបាទអត់ទាន់មានដល់300ម៉ែត្រទេបាទអញ្ចឹងថ្មីត្បិតតែមើលផ្លូវស្រុកគេគឺអត់មានសម្រាប់មួយទេណាថ្មីត្បិតតែប្រទេសគេផ្ដាច់ការប៉ុន្តែសេដ្ឋកិច្ចគេគឺជឿនលឿនខ្លាំងហើយអាគារគេក៏ខ្ពស់ខ្ពស់ដែរអូខេអរគុណច្រើនសម្រាប់ការទស្សនាជួបគ្នានៅវីដេអូក្រោយបាយបាយ